អីដាក់ថតអំវិញមកមួយអីបាយអើអញតលោអូយអាធំធំធួបអីអឺលុតថ្មកាមេរ៉ាជួយអូអាធំអូធំអាមិនងៀតមិនត្រូវធ្វើឯងត្រូវអីធ្វើអញយ៉ាងងប់ហ្នឹងមកសើអត់ទៅចូលទៅទៀងមកទៀងមកអត់ធំចូលទៅទៅមិនមកទេតែវាយមកតែវាយអត់អត់ទុកសិនអូអូដល់ហើយបងកសោបងកសោសោបើសោបើអញបានអាធំនឹងអារនោះទៅទឹកនេះក្បាលទឹកជ្រៅណាខ្ញុំមកត្រីអាធំមិនទៅកាយខ្នងវិញឯវ៉ាន់យើងទៀងមកដល់អីយានយានអូធំមកអូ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 យកដល់អ្នកឯងលឿនមកយកមកនេះរួចឯងដាក់ខាងតាមមកដាក់ខាងនោះអូអូបំឡំមកហេឡានមកមកឡានមកដើមខាងនេះដើមខាងនេះដើមចេញទៅខាងនោះទៅខាងនោះទៅទៅទៅមកមែនដើមចេញទៅនោះមិនចេញមកទេដើមចេញទៅនោះអត់អីទេវាធ្លាក់ត្នោតទេទៀតមកអូអីព្រៃអូយ៉ាងយ៉ាងយ៉ាងឡាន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 មិនទៅឡានគេអឺយ៉ាងណៃមកមកធំទៅមកទៅតាមនឹងអូអាយត្រៃអាធំហ្នឹងមើលធំអាតាំងមិនឃើញតបឲ្យមិនញ៉ៃ